សូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរដល់បងប្អូនជនរួមភាសានេះគឺជាការផ្សាយអំពីឯកសារក្រមរដ្ឋប្បវេណីចា៎នេះជាឯកសារក្រមរដ្ឋប្បវេណីនៅក្នុងការដែលបងប្អូនចង់យកមកទៀងទាត់ជាមួយនឹងករណីនានាដែលនឹងកើតឡើងគឺបងប្អូនអាចយកមកមើលទៅលើក្រមរដ្ឋប្បវេណីតើករណីហ្នឹងវាខុសឬក៏ត្រូវជាមួយនឹងក្រមរដ្ឋប្បវេណីត្រង់ចំណុចណាទី2គឺផ្ទៀងផ្ទាត់នៅករណីទោសទណ្ឌនានានៅក្នុងដំណើរការឬយើងហៅថានីតិវិធីរដ្ឋប្បវេណីចឹងគឺមាន2ឯកសារគឺក្រមរដ្ឋប្បវេណីនិងនីតិវិធីរដ្ឋប្បវេណីតែក្រមរដ្ឋប្បវេណីនឹងវាជាមេត្រាគោលចំណែកនីតិវិធីនឹងគឺនឹងនិយាយអំពីការកំណត់ទោសទណ្ឌនានាអញ្ចឹងនៅក្នុងការបកស្រាយនៅពេលថ្ងៃត្រង់នេះ12កន្លះរហូតដល់ម៉ោង1កន្លះពួកយើងនឹងបន្តក្នុងការបកស្រាយនៅមាត្រា64ដែលនៅតែបន្តនិយាយអំពីការរំលាយនៅនីតិបុគ្គលដែលមាត្រា64នេះគឺស្ថិតនៅក្នុងកថាភាគទី7ការរំលាយនិងការជំរះបញ្ជីមាត្រា64មូលហេតុនៃការរំលាយតិចទៀតនឹងអានហើយគឺបកស្រាយម្ដងមួយឃ្លាម្ដងមួយឃ្លាតែម្ដងសូមបញ្ជាក់ដែរថាការជជែកគ្នាអំពីនីតិវិធីសំទោសអំពីនីតិបុគ្គលគឺការជជែកនេះមានចាប់តាំងពីមាត្រា46មកហើយកន្លែងនេះគឺវែងដែរគឺមានរហូតដល់មាត្រា81សុទ្ធតែនិយាយអំពីនីតិបុគ្គលគឺការដែលអាចបង្កើតនៅនីតិបុគ្គលបានការគ្រប់គ្រងនីតិបុគ្គលនិងការរំលាយចោលនៅនីតិបុគ្គលអញ្ចឹងសម្រាប់បងប្អូនទាំងឡាយដែលមានជាក្រុមហ៊ុនមានជាអាជីវកម្មដែលបានចុះឈ្មោះនៅក្នុងបញ្ជីយើងហៅថាចុះតាមច្បាប់ហ្នឹងចុះឈ្មោះហ្នឹងគឺបងប្អូនអាចសិក្សាបន្ថែមតាមផ្លូវច្បាប់ដែលមាននៅក្នុងមាត្រា46អានរហូតដល់មាត្រា81ណាជាការដល់កំណត់ជូនបងប្អូននៅក្នុងការអាននៅក្នុងមាត្រា64ដែលពួកយើងនឹងនិយាយអំពីការរំលាយនិងការជំរះបញ្ជីហើយសូមបញ្ជាក់ដែរថាពីមាត្រា46មកគឺបាននិយាយអំពីអ្វីទៅជានិយមន័យនៃនីតិបុគ្គលតើនីតិបុគ្គលមានប្រភេទណាខ្លះអញ្ចឹងអាស្រ័យតាមនិយមន័យនិងតាមប្រភេទនៃនីតិបុគ្គលមួយមួយបងប្អូនអ្នកដែលមានបំណងចង់បង្កើតជាក្រុមហ៊ុននិងចង់បង្កើតជាអាជីវកម្មនានាអាចផ្ទៀងផ្ទាត់នៅលក្ខខណ្ឌបានដូចជានីតិបុគ្គលសាជីវកម្មចាមាននីតិបុគ្គលមូលនិធិចាមាននីតិបុគ្គលមិនយកចំណេញនីតិបុគ្គលយកចំណេញហើយនឹងមាននយាយទាំងនីតិបុគ្គលបរទេសនីតិបុគ្គលបរទេសហ្នឹងគឺដូចជាតេតនឹងជាទ
ីតាំងស្ថានទូតឧទាហរណ៍ថាស្ថានទូតអាមេរិកប្រចាំកម្ពុជានឹងហើយហៅថានីតិបុគ្គលបរទេសអញ្ចឹងនៅក្នុងឯកសារក្រមរដ្ឋប្បវេណីនឹងគឺពីមេត្រា1ទៅមេត្រា1គឺបានចែងនៅចំណុចគោលគោលអំពីការចុះបញ្ជីអំពីរបៀបនៃការគ្រប់គ្រងដែលត្រូវមានអភិបាលដែលត្រូវមានអ្នកត្រួតពិនិត្យដែលត្រូវមាននៅលក្ខខណ្ឌនានានៅក្នុងការចុះឈ្មោះក៏ដូចជាការរំលាយចោលអញ្ចឹងនៅក្នុងកថាភិកទី7ដែលនិយាយអំពីការរំលាយគឺមានន័យថាការរំលាយនៅនីតិបុគ្គលអញ្ចឹងគេមានចងជាលក្ខខណ្ឌពេលណាដែលអាចរំលាយនីតិបុគ្គលបាននឹងការជំរះបញ្ជីការជំរះបញ្ជីគឺមានន័យថាការប្តឹងផ្តល់ទាមទារតវ៉ាតាមផ្លូវច្បាប់ភូការរំលាយនៅនីតិបុគ្គលមួយមួយវាមានការពាក់ព័ន្ធច្រើនទាំងបុគ្គលិកក្តីទាំងអាគារទាំងនីតិបុគ្គលហ្នឹងណាអញ្ចឹងគឺគេត្រូវមានការជំនុំជម្រះក្តីបណ្ដៃថាតវ៉ាតាមផ្លូវច្បាប់អញ្ចឹងនៅក្នុងមាត្រាបន្តនឹងបញ្ជាក់អំពីការបណ្ដឹងទាមទារមានការរំលាយតើប្តឹងបែបណាជាដើមអញ្ចឹងនៅក្នុងមាត្រា64នេះខ្ញុំសូមធ្វើការអានដោយខ្ញុំសូមអានលើកទី1នៅការអាននេះទាំងស្រុងនៅក្នុងខ្លឹមសារនៃមាត្រា64ចាក្រមរដ្ឋប្បវេណីមាត្រា64មូលហេតុនៃការរំលាយ1នីតិបុគ្គលត្រូវរំលាយដោយមូលហេតុណាមួយដូចខាងក្រោមនេះកការកើតឡើងនៅមូលហេតុនៃការរំលាយដែលបានកំណត់នៅក្នុងលក្ខន្តិកៈខការបញ្ចប់កិច្ចការដែលជាគោលបំណងរបស់នីតិបុគ្គលឬអលត្ថភាពក្នុងការបំពេញកិច្ចការនេះនោះសំទោសគខ្សែធនខសាលក្រមឬសាលនីការដែលបង្កប់ឲ្យរំលាយ2ក្រៅពីមូលហេតុដែលបានកំណត់នៅក្នុងកថាខណ្ឌទី1ខាងលើនេះនីតិបុគ្គលសាជីវកម្មក៏ត្រូវរលាយដោយមូលហេតុណាមួយដូចខាងក្រោមនេះផងដែរកសេចក្តីសម្រេចនៃមហាសន្និបាតសមាជិកចំពោះនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតឬមតិយល់ស្របនៃសមាជិកទាំងអស់ចំពោះនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតខការដែលសមាជិកនៅសល់តែម្នាក់3ចំពោះសេចក្តីសម្រេចរំលាយនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតដែលបានកំណត់នៅក្នុងចំណុចកនៃកថាខណ្ឌទី2ខាងលើនេះត្រូវមានការយល់ព្រមពីសមាជិកចាប់ពីពាក់កណ្ដាលឡើងទៅនៃចំនួនសមាជិកទាំងអស់និងដោយសំលេងចំនួនចាប់ពី 3/4 ឡើងទៅនៃសិទ្ធិសម្រេចរបស់សមាជិកទាំងអស់អញ្ចឹងនេះគឺជាការអានទាំងស្រុងនៃមាត្រា64នៃក្រមរដ្ឋប្បវេណីហើយក្នុងករណីដែលបងប្អូនចង់
បានឯកសារក្រមរដ្ឋប្បវេណីបើបងប្អូនចង់បានជាសៀវភៅគឺបងប្អូនអាចដាក់លេខទូរស័ព្ទផ្ញើសារមកបានដើម្បីឲ្យបងប្អូនអាចតាក់ទងហើយផ្ញើជូនបងប្អូនក្នុងករណីទី2គឺបងប្អូនអាចយកកម្មវិធីសំតោអាចយកឯកសារក្រមរដ្ឋប្បវេណីបារដ្ឋប្បវេណីនេះបានដោយបងប្អូនយកនៅក្នុងកម្មវិធីមួយឈ្មោះថាកម្មវិធីតម្រាច្បាប់ព្រោះដោយសារកម្មវិធីតេតិននឹងក្រមរដ្ឋប្បវេណីនឹងដែលជាកម្មវិធីដាក់ឯកសារក្រមរដ្ឋប្បវេណីនឹងដាច់តែលេខពួកខ្ញុំរកលែងឃើញមិនដឹងជាដោយហេតុអីណាអញ្ចឹងមានតែបងប្អូនអាចប្រើប្រាស់នៅកម្មវិធីតម្រាច្បាប់បងប្អូនចូលទៅក្នុង App Store សម្រាប់ទូរស័ព្ទ Samsung Play Store សម្រាប់សុំទោស App Store សម្រាប់ទូរស័ព្ទ iPhone Play Store សម្រាប់ប្រភេទទូរស័ព្ទ Samsung បន្ទាប់មកទៀតបងប្អូនសរសេរជាភាសាខ្មែរតម្រាច្បាប់ហើយបើក្នុងករណីវាលោតឲ្យសរសេរជាអង់គ្លេសបងប្អូនអាចសរសេរពាក្យថា legal code ទាញទូរទាញកម្មវិធីនឹងដាក់ក្នុងទូរស័ព្ទដៃហើយនេះគឺជាកន្លែងដែលបងប្អូនអាចទទួលបាននៅឯកសារអំបញ្ញមិញនេះហើយមានឯកសារច្រើននេះគឺនីតិវិធីក្រមនីតិវិធីព្រហ្មទណ្ឌហើយនេះគឺក្រមព្រហ្មទណ្ឌនេះក្រមនីតិវិធីរដ្ឋប្បវេណីនេះច្បាប់ក្រមរដ្ឋប្បវេណីចាអញ្ចឹងពួកខ្ញុំគឺនេះបងប្អូនចុចលើវាទៅបានឯកសារនឹងអានតាមទូរស័ព្ទដៃរបស់បងប្អូនអញ្ចឹងពួកខ្ញុំព្រៀនចេញមកហ្នឹងក៏ព្រៀនចេញពីការចម្លងចេញពីច្បាប់ដើមនឹងឯងហើយនេះវាស្រួលដែរណាបងប្អូនអត់ចាំបាច់កាន់សភលតាមទេមើលនៅក្នុងនេះតែម្ដងអញ្ចឹងឥឡូវហ្នឹងគឺជារបៀបបានកម្មវិធីហើយណាដើម្បីបានបងប្អូនទៀងទាត់ជាពិសេសគឺការរៀនក្រមរដ្ឋប្បវេណីនេះបងប្អូនអត់ចាំបាច់រៀនតាមលំដាប់លំដោយទេបងប្អូនអាចបើករណីណាមួយឧទាហរណ៍បងប្អូនកំពុងតែមានអាជីវកម្មហើយចង់បំលែងអាជីវកម្មហ្នឹងទៅចុះឈ្មោះអញ្ចឹងបងប្អូនអាចមើលនៅក្នុងក្រមរដ្ឋប្បវេណីនឹងផ្ទៀងមើលពីមាត្រា46មកគឺនិយាយអំពីទាំងរបៀបនៃការបង្កើតបានជាក្រុមហ៊ុនបង្កើតបានជាស្ថាប័នឬក៏ករណីបងប្អូនណាដែលចង់បើកជាអង្គការសង្គមស៊ីវិលបើកជាសមាគមអីជាដើមអញ្ចឹងពួកយើងបន្តនៅក្នុងមាត្រា64ដែលនិយាយអំពីមូលហេតុនៃការរំលាយមូលហេតុនៃការរំលាយនៃបុគ្គលបងប្អូនបងប្អូនបងប្អូនសុខសប្បាយអត់ខ្ញុំរវល់ជាប់ដៃមួយណាហើយជួយភូមិឃុំពាណិជ្ជកម្មលពូសំសនីឥឡូវក្មួយកំពុងរៀបចំភូមិឃុំពាណិជ្ជកម្មនឹងគឺប្រមូលអ្នកដែលចង់ជួយជាតិជាគន្លឹះឥឡូវនេះគុំគុំរដ្ឋកម្មនឹងគឺទី1ពួកខ្ញុំកំពុងតែធ្វើបញ្ជីទាយកនិងទាយិកាតោសីយកអានទាយកទាយកទាយិកាអ្នកដែលចង់វិនិយោគចំពោះភូមិគុំរដ្ឋកម្មក៏ឡងមកបងគៀងហុងពួកខ្ញុំមិនបានបងធ្វើការបែងចែកការងារគ្នាអញ្ចឹងរឿងខ្លះវាធូររលុងវាអត់នៅដៃខ្ញុំទេយ៉ាងណាហើយអត់នៅដៃខ្ញុំហើយលវលការងាររឿងនយោបាយជាតិនឹងគិតទៅពីដើរអប់រំផ្សព្វផ្សាយបណ្ដុះបណ្ដាលបណ្ដុះបណ្ដាលអប់រំផ្សព្វផ្សាយអញ្ចឹងទៅពេលខ្លះវាភ្លេចភ្លេចដូចបងគៀងហុងអញ្ចឹងនៅសុកកំសុកទៅយកទឹកដៅស្រួយជើងអញ្ចឹងទៅចង់និយាយថាភ្លេចតែវាមកភ្លេចនឹងឯងមកភ្លេចនឹងឯងជើងខ្លោចហេ
ខ្លោចអីពងជើងមានពងអានឹងភ្លេចតែបន្តិចហ្នឹងឯងអញ្ចឹងទេបងគេហៅខ្ញុំនិយាយខុសហ៎ខ្ញុំស្មានរឿងក្រៅទៅតាបងជួណាឥឡូវនេះពួកបងចាប់ដើមធ្វើហើយបងជួណាអាចជួយជ្រោមជ្រែងទាំងគំនិតស្មារតីឥឡូវនេះគឺបងឌីម៉ងត្រូវកាន់បញ្ជីទាយកនិងទាយិកាគឺពួកយើងនឹងធ្វើបញ្ជីមួយដើម្បីរកអ្នកណាដែលចង់វិនិយោគទៅលើមើមឈើដើមឈើទៅលើវិស័យរុក្ខជាតិកសិកម្មដែរតែកសិកម្មខាងវិស័យរុក្ខជាតិទាយកទាយិកាណាដែលគាត់ចង់វិនិយោគទៅលើវិស័យសត្វស្លាបដូចជាមាន់ទាកង្កានអីជាដើមអ្នកណាដែលចង់វិនិយោគទៅលើវិស័យសត្វចតុបាទជ្រូកគោក្របីសេះដំរីតែប៉ុន្តែដំរីយើងអាចចូលមកចិញ្ចឹមដើម្បីរស់ស៊ីទេគឺចិញ្ចឹមដើម្បីទុកធ្វើទេសចរបានចិញ្ចឹមទេសចរតែពេលដូចជាសេះអញ្ចឹងចិញ្ចឹមទេសចរបានដូចថាឥឡូវយើងតំបន់ភ្នំដែលពួកយើងទៅដីបងធីតាទុំដីបងសវេតអីជាដើមណាអញ្ចឹងថ្ងៃក្រោយទៅគឺយើងមានគេហៅថាទេសចរជិះសេះគឺជិះសេះឡើងភ្នំអញ្ចឹងនរណាដែលចង់ជិះសេះឡើងភ្នំគឺទៅដីបងសវេតព្រោះយើងមានភ្នំទ្រូងខ្លាភ្នំបាក់ភ្នំកែវភ្នំនានាដែល7 8ជួរហ្នឹងគឺពួកយើងអាចជិះសេះហើយតែបោះតង់នៅលើភ្នំហ្នឹងគឺអត់ចាំបាច់ដើរទេគឺជិះសេះតែម្ដងណាគឺឬក៏ជិះដំរីប៉ុន្តែដោយសារដំរីវាចិត្តផុតពូជហើយវាថ្លៃធៀបអញ្ចឹងវាហើយវាគ្មានលទ្ធភាពនឹងទេប៉ុន្តែបើយើងចរចាជាមួយខ្មែរនៅសរុនបានពួកយើងអានឹងអនាគតវែងឆ្ងាយទៅខាងមុខនោះព្រោះសរុននោះវាជាប់ជាមួយរដ្ឋមានជ័យអញ្ចឹងណាអញ្ចឹងអាចមានភូមិឃុំពាណិជ្ជកម្មនៅរដ្ឋមានជ័យនៅណាដឹងប៉ុន្តែនេះគឺជារឿងមួយជូនបងប្អូនថាមិញនេះខ្ញុំរវល់ជាប់ដៃនឹងកុំឲ្យថាខ្ញុំនឹងចេះរវល់ឃើញសភានិយាយចង់ទុកសភាចោលឲ្យនិយាយម្នាក់ឯងអីមានតែសភាទុកខ្ញុំចោលនិយាយម្នាក់ឯងមានបើថាខ្ញុំទុកឲ្យសភានិយាយចោលម្នាក់ឯងនិយាយទេឧទាហរណ៍ទេអាចបកឯងបានអត់ទេតែនេះខ្ញុំនិយាយនឹងគឺអញ្ចឹងណាបូនមេងដុល្លារណាបូនផានសភាអូអ្នកទាំងអស់នេះអាចចូលរួមបានពីព្រោះការងារនេះជាការងារជួយជាតិហើយក្នុងនាមជាពលរដ្ឋពួកយើងគ្មានអង្គការគ្មានក្រុមហ៊ុនគ្មានអីទេព្រោះឥឡូវនេះកំពុងតែធ្វើយ៉ាងម៉េចឲ្យខ្មែរជួយខ្មែរបានណាចុងឥឡូវបងនិមងជាបដអសន្នគឺគាត់ត្រូវតែធ្វើបញ្ជីនឹងទាយកទាយិកាណាដែលចង់វិនិយោគទៅលើរុក្ខជាតិវិនិយោគទៅលើសត្វស្លាបវិនិយោគទៅលើសត្វជើង2ចាសត្វជើង4ហើយបើអ្នកណាចង់វិនិយោគទៅលើសត្វជើង100ក៏បានដែរដូចជាយើងកំពុងតែគិតអំពីការចិញ្ចឹមសត្វជើង100ដូចជាកតកើជើង100អញ្ចឹងហ្នឹងវាណាទុកស៊ីមូសមរើមព្រះអីអញ្ចឹងទៅមិនដឹងថាមានណាគេចិញ្ចឹមនឹងកើតអត់ណាប៉ុន្តែនៅក្នុងអ៊ីស្រាអែលគេចិញ្ចឹមរុយដើម្បីឲ្យស៊ីរុយចិញ្ចឹមរុយដើម្បីកម្ចាត់រុយចិញ្ចឹមមូសដើម្បីកម្ចាត់មូសវាមានអញ្ចឹងណាគេមានវិធីសាស្ត្រគេដើម្បីកុំឲ្យរំខានអ្នកខ្លះហាងរោស៊ីប្របាក់វាយរុយខ្លាំងពេកគេចិញ្ចឹមរុយរបស់គេនឹងទុកដើម្បីរំខានរុយដទៃកុំឲ្យមករួមប្រេះប្រាស់អ្នកខ្លះក៏ចិញ្ចឹមជាសត្វអត់ជើងជាដើមនេះមួយហើយទី2ពួកយើងកំពុងតែធ្វើជាផែនទីបាត់ចុះបាត់ដាច់ចុះមួយបាត់ដាច់ចុះគឺផែនទីទ្រព្យសម្បត្តិដែលជំនួមភាសាមានកន្លងមកអញ្ចឹងបងប្អូនណាដែលចង់វិនិយោគនៅក្នុងភូមិគុំរិទ្ធកម្មហ្នឹងគាត់អត់មានអីទេគាត់មានតែដីគាត់មានតែស្រះគាត់មានតែចំការគាត់មានអីចឹងទៅពួកយើងចង់ធ្វើបញ្ជីនឹងឲ្យហើយដែរដើម្បីស្រួលក្នុងការពេលដែលបងប្អូនខ្មែរមកពីកូរ៉េមកពីជប៉ុនមកពីថៃគាត់អត់មានលុយទិញដីទេតែគាត់មានថវិកាដើម្បីវិនិយោគអញ្ចឹងគាត់អាចមកធ្វើដីនឹងតែម្ដង
ណាអានឹងអានឹងពួកយើងកំពុងធ្វើហើយឲ្យបងឌីម៉ងដែរព្រោះឥឡូវនឹងកំពុងរកគ្នាឲ្យជួយលោកពូសផាតខ្សែកុំទាន់ថាខ្លួនឯងចាស់លោកពូមិនចាស់ទេពីព្រោះលោកពូចាស់យ៉ាងម៉េចបើដាក់មុខក្បែរខ្ញុំឃើញក្មេងជាងខ្ញុំទៀតមិនចាស់ទេខ្ញុំកុំទាន់បង្អាប់ខ្លួនឯងថាចាស់ហើយណាណាមីណារីបងសុផឺធីរីហើយទីការងារទី3ដែលពួកយើងកំពុងតែធ្វើឥឡូវនេះគឺពួកខ្ញុំកំពុងធ្វើផែនទីតាក់ទិនទៅនឹងការប្រមូលជំនាញផែនទីប្រមូលជំនាញដូចថាឥឡូវមានបងប្អូននៅភូមិឃុំស្រុកខេត្តណានៅប្រទេសណាឯណាអាតូចមួយទៀតអូចឹងផែនទីនឹងគឺផែនទីជំនាញនរណាដែលមានជំនាញកសិកម្មជំនាញកសិឧស្សាហកម្មជំនាញកសិពាណិជ្ជកម្មជំនាញកសិទេសចរឬក៏ជំនាញផ្សេងផ្សេងទៀតលើសពីជំនាញទាំង4ហ្នឹងជាជំនាញកាត់សក់ជាជំនាញលាងម៉ូតូជាជំនាញបិទស្កុតឡានម៉ូតូជាជំនាញជំនាញអីក៏ដោយពួកយើងកំពុងធ្វើបញ្ជីនឹងដែរអញ្ចឹងគឺបញ្ជីនេះគឺពលឹកកំពុងពឹងពលឹកហើយប៉ុន្តែពលឹកឆ្លើយថាបាទបងអញ្ចឹងអត់ធន់យល់ទេណាពេលដែលពឹងថាធ្វើបាននឹងដល់តែអ្នកដែលថាពឹងបានហ្នឹងមិនមែនឆ្លើយបាទបងឲ្យមេដៃមេជើងមកទេអ្នកដែលពឹងបាននឹងថាខ្ញុំនឹងធ្វើ1 2 3 4បែបនេះបែបនេះដើម្បីឲ្យកើតនៅអាកតាបកិច្ចហ្នឹងអឺចឹងពួកយើងកំពុងតែធ្វើបញ្ជីដើម្បីរកជំនាញទៅមើលមានអ្នកណាខ្លះដែលកែឆ្នៃហូលប្រមួងកែឆ្នៃក្រមាបាទីឬអីចឹងជាដើមអញ្ចឹងពួកខ្ញុំចាប់ដើមហើយណាអ្នកមីនារីដូចក្មួយបានសន្យានៅពេលដែលនៅប្រទេសបារាំងអញ្ចឹងគឺដោយសារតែមើលឃើញថាចង់ជួយជាតិខ្មែរត្រូវតែចូលរួមពង្រឹងវិស័យជីវភាពសេដ្ឋកិច្ចគ្រួសារខ្មែរឲ្យរឹងបើមិនអញ្ចឹងទេអត់តែជំនាន់ពួកយើងនេះទៅគឺខ្មែរជំនាន់ក្រោយស្រាញ់ជាតិនៅស្រាញ់ហ្នឹងប៉ុន្តែស្រាញ់បានតែយំហ្មងស្រាញ់យំសោកស្ដាយអើយបាត់អស់ហើយទឹកដីយើងអើយបាត់អស់ហើយភ្នំយើងបាត់ហើយប្រាសាទអង្គរយើងប្រាសាទនានារបស់យើងយើងអង្គុយយំអញ្ចឹងយើងយំគ្រប់ជំនាន់ហើយអញ្ចឹងពួកយើងត្រូវតែប្រឹងខ្លួនឯងថាអត់ទេខ្ញុំឈប់យំហើយជូតទឹកភ្នែកហើយបន្តដំណើរទៅមុខទៀតជូតញើសហើយបន្តដំណើរទៅមុខទៀតយកឈាមខ្មែរដែលបូជាដើម្បីយើងមុន91យកមកទុកក្នុងចិត្តបន្តដំណើរទៅមុខទៀតឈាមគឺសេចក្តីក្លាហានដូនតាខ្មែរប្រឹងណាស់ដើម្បីបង្កើតឯកសារនេះណាពូគ្រូពេទ្យព្យាបាលសរសៃឃ្យូសវណ្ណាសុខសប្បាយទេអត់ស្ូវឃើញសរសេររវល់ភ្ញៀវច្រើនឥឡូវនេះពួកខ្ញុំកំពុងតែធ្វើបញ្ជីនឹងហើយដែលបញ្ជីនឹងគឺជាបញ្ជីរក្សាជំនាញតើកសិកម្មប្រភេទខ្មែរធ្វើកន្លងមកមានបងប្អូនណាខ្លះដែលជំនាញខាងកសិកម្មជំនាញខាងកសិពាណិជ្ជកម្មកសិឧស្សាហកម្មកសិទេសចរមានអ្នកណាខ្លះដែលមានជំនាញផ្សេងផ្សេងទៀតអញ្ចឹងបងប្អូនពន្លឹកជាអ្នកធ្វើហើយមួយទៀតគឺផែនទីបុគ្គលឬក៏គ្រួសារដែលមានបំណងចង់ចូលរួមការងារវិនិយោគរបស់ពួកយើងបាននេះតាម1 2 3គឺជាក្បួនពីលើមកបងជាងអេមក្បួនកាត់សក់ក៏ដោយបងពួកយើងក៏ចង់ចងក្រងអ្នកជាងកាត់សក់ដែរឥឡូវបងជាងអេមបាត់ដំបងបានបញ្ជាក់ហើយថាមានបងប្អូនខ្មែរទាំងឡាយណាចង់រៀនជំនាញកាត់សក់នៅបាត់ដំបងបងជាងអេមគឺចាំទទួលស្វាគមន៍ដើម្បីបង្រៀនហើយនៅកំពង់ធំកំពង់ថ្មក៏មានបងសូសឺននៅបងខេត្តចន្ទទីនៅទីនោះក៏រងចាំដើម្បីរៀបចំឲ្យមានវគ្គដែលជជែកគ្នាអំពីរបៀបជំនាញកាត់សក់នេះពួកយើងត្រូវតែជួយគ្នាបែបហ្នឹងណាបងប្អូន
ចឹងពួកយើងកំពុងធ្វើហើយបងប្អូនពលឹកជាអ្នកទទួលខុសត្រូវរឿងនឹងដែរប៉ុន្តែបងប្អូនអាចចង់ចូលរួមសូមអញ្ជើញចូលរួមណាហើយនឹងបញ្ជីចុងក្រោយដែលពួកយើងកំពុងតែប្រមូលនោះគឺផែនទីរបស់បុគ្គលទាំងឡាយណាឬគ្រួសារទាំងឡាយណាដែលចង់ទទួលការវិនិយោគពីភូមិឃុំរាជការទៅមានអ្នកខ្លះគាត់ថាគាត់មានដីតែមិនដឹងធ្វើអីអ្នកខ្លះគាត់មានកម្លាំងតែមិនដឹងយកទៅប្រើយ៉ាងម៉េចអ្នកខ្លះមានជំនាញដឹងយកធ្វើអីអញ្ចឹងពួកយើងចង់ឲ្យតែអ្នកចាប់អារម្មណ៍ដូចជាកន្លងមកយើងជួយទៅបងឃីមដែលគាត់ថាគាត់មានដីហើយដីគាត់ត្រូវបានទៅហ៊ានរបអូឥឡូវនឹងគាត់ប្រឹងទាមទារតវ៉ាតែគាត់អត់មានលុយដើម្បីចិញ្ចឹមកូន5នាក់គាត់អត់មានសត្វអត់មានមាន់អត់មានគោក្របីដើម្បីចិញ្ចឹមជីវិតហើយអញ្ចឹងទៅអញ្ចឹងពួកយើងក៏សម្ដេចបញ្ជូននៅសំណើទាំងឡាយដែលគាត់អាស្នើមកដែលគាត់ស្នើមក10យើងទៅវិភាគ10ហ្នឹងឲ្យនៅសល់តែ1 2យើងជួយម្ដងមកជំហានម្ដងមកជំហានឥឡូវនេះក្នុងរយៈពេល6ខែចុងក្រោយគឺបងធីមមានអាហារហូបនៅជុំវិញផ្ទះគាត់មានជែកមានតយងជែកមានដើមជែកអាចលក់ដើម្បីយកលុយបានគាត់មានមន់ទានៅក្នុងផ្ទះជុំវិញភូមិរបស់គាត់ឥឡូវនេះដើមជែកគឺប្រហែលថ្ងៃហ្នឹងដើមហើយបានប្រហែល100ដើមទៀតហើយណា60 100ដើមទៀតហើយណាណាអញ្ចឹងគាត់ព្យាយាមដាំទៀតហើយហើយគាត់ជួយពួកអ្នកភូមិដទៃទៀតដូច្នេះបងធីមបងលពូធុនលពូបងបងតប៊ីនបងកយអ្នកដទៃទៀតគឺប្រឹងប្រែងហើយប្រឹងប្រែងហើយពួកយើងសាក់លបងហើយបានពួកយើងយកមកនិយាយចេញណាបងគង្វិតពួកយើងបានធ្វើគម្រោងសាក់លបងអស់3ឆ្នាំហើយឥឡូវ3ឆ្នាំនេះដល់ពេលវេលាដែលពួកយើងរៀបចំឲ្យបងប្អូននឹងចេះជួយគ្នាទៅវិញទៅមកបើគ្មានពួកខ្ញុំគឺខ្មែរនៅតែជួយខ្មែរបាននេះហើយជាអ្វីដែលខ្ញុំកំពុងតែបញ្ជាក់ថាពួកយើងមិនតែចុះឈ្មោះធ្វើជាអង្គការធ្វើជាក្រុមហ៊ុនធ្វើជាសមាគមទេព្រោះការងាររបស់ពួកខ្ញុំគឺធ្វើជាពលរដ្ឋគាត់ថាពួកយើងមានកម្រិតច្រើនតែប៉ុណ្ណឹងទេពួកខ្ញុំមិនអាចជួយជាតិដោយប្រើកម្លាំងបាយរបស់ពួកខ្ញុំបានតែពួកយើងប្រើកម្លាំងបញ្ញានិងប្រាជ្ញារបស់ពួកយើងហើយបងប្អូនចំនួនប្រជាដូចគ្នាអ្នកខ្លះមានលុយត្រឹម10,000 20,000 100,000 300,000រៀលបងប្អូនថាជួយខ្មែរមិនបានថាបានសំខាន់ជាងគេតើបងប្អូនយកលុយ10,000យកតែឲ្យគេចាយឬក៏យកលុយ10,000ទៅទិញមេមាន់ឲ្យគេមួយបងប្អូនយកលុយ10,000ឬក៏មានលុយ4,000រៀលយកទៅទិញបាយឲ្យគេមកកញ្ចប់ហូបឬក៏បងប្អូនយកលុយ4,000រៀលទៅទិញកូនមាន់2ក្បាលបងកំរងតើបងប្អូនមានជាសម្ភារៈកសិកម្មនានាឧទាហរណ៍ថាបងប្អូនអត់មានច្រើនទេមានបន្ថែមមួយតើបងប្អូនយកបន្ថែមនឹងយកតែកាប់គេឬក៏យកបន្ថែមនឹងជូនទៅឲ្យអ្នកដែលគាត់អត់មានរបស់ប្រើប្រាស់ដើម្បីកាប់ឆ្ការព្រៃជុំវិញផ្ទះគាត់ដើម្បីធ្វើចំការធ្វើសួនបន្លែនិយាយថាទៅលើបងប្អូនត្រូវធ្វើយ៉ាងម៉េចទេពួកខ្ញុំនៅតែអញ្ចឹងថាឥឡូវបងធីមដីគាត់ត្រូវបានទៅហ៊ានរឹបអូសយកពួកយើងជួយអីគាត់ផ្ទះគាត់ត្រូវបានទៅហ៊ានត្រូវបានអាជ្ញាធររុះរើឲ្យនឹងដុតតើពួកយើងជួយអីបានមិនមែនពួកយើងតែជួយគាត់ទៅវាយជាមួយទាហានប្រឆាំងជាមួយទាហានសម្លាប់ទាហានចោលក៏អត់អញ្ចឹងទេពួកយើងជួយកសាងផ្ទះជាមួយគាត់ពួកយើងជួយដាក់ពាក្យបណ្ដឹងប្តឹងប្រឆាំងនឹងមន្ត្រីមេដឹកនាំទាំងឡាយណាដែលរំលោភសិទ្ធិសេរីភាពពួកគាត់ពួកយើងជួយឈុំជែងគាត់ឲ្យគាត់មានអាហារហូបប្រចាំថ្ងៃពួកយើងគ្មានពេលវេលាទៅបបួលពលរដ្ឋខ្មែរឲ្យទៅសម្លាប់គ្នាទៅជាបញ្ចោលគ្នាអីណាអត់ទេបើប្តឹងមានបបួលគ្នាបងរៀនគ្នាឲ្យចេះប្តឹងតើតើបើគាត់ចង់ការពារអីគាត់គាត់ចង់ប្តឹងទេបើចង់ប្តឹងខ្ញុំបងរៀនអំពីក្បួនប្តឹងមិនមែនជំនួយលើកទឹកចិត្តឲ្យគាត់ប្តឹងទេបើគាត់ចង់ប្តឹងជួយព្រាមបើគាត់មិនចង់ប្តឹងអត់ទៅអត់មានអីជាកាតព្វកិច្ចពួកខ្ញុំថាហឺអ្នកឯងប្រឹងទៅបានអត់ទេ
បើគាត់ដើរចោលការប៉ណ្ដឹងអត់នៅជាមួយអាប្អូនម្នាក់នឹងប្រាប់វិហារណាពេលដែលអាប្អូនគេតាមតូនត្អែដីខ្ញុំអស់ហើយចំការខ្ញុំអស់ហើយផ្ទះខ្ញុំគេរាប់អស់អស់ហើយព្រៃខ្ញុំគេកាប់អស់ហើយហើយសួរដល់អាប្អូនធ្វើអីចាំខ្ញុំខ្លាចទៅជាចៅក្រមសិនចាំប៉ណ្ដឹងបាទអញ្ចឹងចាំទៀតទៅខ្ញុំរងចាំដូចជាគ្នាអញ្ចឹងឯងកាលណាដែលបងអូនខ្លាចទៅជាចៅក្រមហើយចង់ប៉ណ្ដឹងចាំខ្ញុំទៅដែរតែបងអូនមិនទៅប្រឹងទេអត់ទៅជាមួយទេហើយមិនមែនមកណែស្អប់ឯណាអត់ផងផ្លូវវិដាមកខុសគ្នាបងមកអាបូនព្រះវិហារហ្នឹងអត់គិតទៅអូនតែឲ្យសួរថានឹងការបានប៉ណ្ដឹងគេថាចាំប្រមូលផោះតាំងទៅឲ្យគ្រប់សពបែបយ៉ាងហ្នឹងខ្ញុំថាហើយនឹងការបានប្រមូលអាហ្នឹងបាទឥឡូវគេកាប់ព្រៃយើងថតបានគេកាប់ព្រៃហើយគេមករឹបអូសជួបផ្ទះសំឯងគេមករឹបអូសយកដីស្រែចម្ការថតបានទាំងអស់ហើយហើយមិនក៏ដាក់ពាក្យបណ្ដឹងគេថាចាំគេស៊ើបអង្កេតឲ្យអស់សិនអញ្ចឹងធ្វើជាប៉ូលីសស៊ើបអង្កេតធ្វើជាចៅក្រមស៊ើបអង្កេតអញ្ជើញទៅចោះពួកយើងជាពលរដ្ឋពួកយើងមិនមែនជាប៉ូលីសស៊ើបអង្កេតមិនមែនជាចៅក្រមស៊ើបអង្កេតទេយល់ទេដូច្នេះហើយគេផ្ដាំតាមសារទៅខ្ញុំមិនឆ្លើយជាមួយនឹង comment របស់បងប្អូនផ្ញើសារមកខ្ញុំនេះអត់ចង់ពូវិចំណាយពេលវេលាជាមួយនឹងមនុស្សដែលនិយាយស្រាប់គ្នាមិនកើតមិនដឹងតែនិយាយយ៉ាងម៉េចទេប៉ុន្តែផ្ដាំនោះផ្ដាំជាទូទៅឲ្យបងប្អូនដឹងថាបើបងប្អូនមិនដើរជាមួយនឹងច្បាប់ទេខ្ញុំមិនទៅជាមួយទេអាងបពពួកអាងក្រុមអាងនិន្នាការរបស់ខ្លួនធ្វើទៅពួកខ្ញុំមិនសោកក្បឿមនេះប៉ុន្តែមិនដើរជាមួយទេហើយចឹងបងប្អូនមិនដើរជាមួយពួកខ្ញុំបានអត់ដើរដើរទៅខ្ញុំមិនដើរដើរហាមឯណាកន្លងមកនឹងពេលដែលបងប្អូនដើរជាមួយពួកខ្ញុំខ្ញុំមិនដែលទៅនិយាយថាអ្នកទាំងអស់គ្នាជាពួកខ្ញុំឯណាអត់ផងអ្នកទាំងអស់គ្នាគឺជាពលរដ្ឋម្នាក់ម្នាក់ម្ចាស់ការខ្ញុំជាខ្ញុំអ្នកជាអ្នកក៏យើងដើរជាមួយគ្នាតើមិនចឹងហ៎អញ្ចឹងឥឡូវនេះគឺភូមិឃុំពាណិជ្ជកម្មរបស់ពួកយើងគឺបានប៉ុណ្្នឹងហើយវិញគេចេះពួកយើងខំរៀបគម្រោងទៅចែកខោអាវទៅគម្រោងសម្រាប់ស្ទឹងមានជ័យមានអ្នកពពួរគ្នាទៅចែកខោអាវនៅគម្រោងសម្រាមទៅវិញមកចែកឲ្យមនុស្សទៅគាត់បើចែកឲ្យគម្រោងសម្រាមមកយកដុតចោលហើយគាត់យកខោអាវយកដុតចោលនៅស្ទឹងមានជ័យនៅគម្រោងសម្រាមទៅក៏ពពួរដែរតោះសុភាឥឡូវយើងជួបដល់រដ្ឋប្រវេណីបន្តទៀតណាមិញហ្នឹងគឺជួនមកប៉ុណ្្នឹងថាបងប្អូនណាដែលជជែកអំពីច្បាប់ជជែកអំពីនីតិវិធីប្រឹងទៅតុលាការដើរជាមួយគ្នាបានអមមិញខ្ញុំក៏និយាយអំពីភូមិឃុំរដ្ឋកម្មដែរបងប្អូនឥឡូវនឹងពួកយើងកំពុងតែធ្វើបញ្ជីទាំង4នេះបងប្អូនណាចង់ចូលរួមជាគំនិតក្តីជាបច្ចេកទេសក្តីជាជំនាញក្តីមកជួយគ្នាមកធ្វើតាមផ្ទះរៀងខ្លួនបងប្អូននៅផ្ទះរៀងខ្លួនក៏ធ្វើការងារនឹងបានដែរអាប្រមូលបញ្ជីហ្នឹងណាពីឥឡូវចង់ជួយរដ្ឋាភិបាលនិងទាយិកាអាហ្នឹងមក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 ជួយគ្នាបានណាប្រមូលជួយគ្នាដើម្បីប្រមូលថាណាខ្លះចង់វិនិយោគឬអីអ្នកខ្លះក៏ចង់វិនិយោគឬគំនិតអ្នកខ្លះក៏ចង់វិនិយោគទៅធនធានមនុស្សអ្នកខ្លះក៏ចង់វិនិយោគសម្ភារៈអ្នកខ្លះចង់វិនិយោគលុយអ្នកខ្លះចង់វិនិយោគអីគឺយើងដឹងគ្នាទៅហើយបន្តមកយើងរៀបចំជាមួយគ្នាបានឥឡូវនេះគឺមានបងនិមងនិងបងអូនពលឹកធ្វើការងារជាមួយបងលីដាទុំដែរតែបងលីដាទុំអត់សូវសកម្មក្នុង Messenger អញ្ចឹងឥឡូវនេះគឺពួកយើងនឹងលេងតាក់ទងជាមួយបងលីដាទុំខាងតាម Messenger ហើយឬក៏ត្រូវដកចេញពី Messenger តែម្ដងណាពីព្រោះធម្មតាការងាររបស់ពួកយើងគឺធ្វើតាមបច្ចេកវិទ្យា Digital ទាំងអស់ដល់ទៅពេលអ្នកធ្វើការងារអត់សកម្មជាមួយនឹង Messenger សួរ10ដងអត់ឃើញឆ្លើយមួយអញ្ចឹងខ្ញុំកំពុងអង្គុយ screen ធ្វើ short list ណាគឺចាប់ដើមអង្គុយមើលនរណាខ្លះដែលមិនសកម្មក្នុង Messenger ខ្ញុំរីមូចោលពីកន្លែងហ្នឹងទៅពីព្រោះជួនកាលវាជាអារម្មណ៍ដែលយើងយល់ថាយើងរំខានគាត់វាច្រើនពេកអញ្ចឹងមិនមែនបានតែស្អប់ខ្ពើមបងប្អូនថាអូនៃសកម្មហើយស្រូនដកចេញមិនមែនទេ
វាប្រយោជន៍ទាំងសងខាងទីមួយចិត្តរបស់យើងនេះមិនចង់ឲ្យទៅជាការរំខានដល់បងប្អូនហ្នឹងហើយបងលីដាទៅមិនមែនបានតែស្អប់ខ្ពើមទេបងសាវេតតែយល់ថាបងដាក់ឲ្យទៅជាការរំខានជួនសួរ10ដងមិនឃើញឆ្លើយមួយបានន័យថាគាត់មិនត្រូវការនៅក្នុងក្រុមហ្នឹងទេអញ្ចឹងអង្គុយរីមូចោលបន្ទាប់ពីយើងណាម្ដងពីរដង3ដងមិនឃើញរីមូចេញពីក្រុមហ្នឹងទៅទុកឲ្យតែក្រុមណាដែលគាត់ឃើញតែគាត់នឹងឲ្យមេដៃមេជើងខ្លះទុកអត់ទេរីមូចោលអស់ពីព្រោះឥឡូវយើងចាប់ដើមសម្អាតផ្ទះយើងតិចមានណាដែលចូលក្នុងក្រុមក្រុមជឿនពេកណាបងរដាឡុងបងរដាឡុងក៏អាចចូលរួមបានដែរបងរឿងភូមិឃុំពាណិជ្ជកម្មនេះបងប្អូននៅបារាំងនៅបេសិកនៅអាមេរិកនៅកាណាដានៅអូស្ត្រាលីនឹងអាចចូលរួមបានពីព្រោះការងាររបស់យើងនឹងគឺយើងបណ្ដុំគំនិតណាបណ្ដុំគំនិតគ្នាជជែកគ្នាការមនុស្សនោះដែលធ្វើអីបានល្អណាដោយសារតែអីគេមានគំនិតល្អទើបកើតសកម្មភាពល្អមិនចឹងមានគំនិតល្អទើបកើតនិយាយល្អមិនចឹងគំនិតត្រូវទើបកើតផលត្រូវមិនចឹងបើគំនិតខុសកើតផលខុសហើយគំនិតអាក្រក់កើតផលអាក្រក់ហើយណាអញ្ចឹងជួយសម្អាតចិត្តគ្នាណោះតោះទៅវាអញ្ជើញអញ្ចឹងនៅក្នុងក្រមរដ្ឋបវេណីពួកយើងជជែកមកដល់មាត្រា64នេះវាស្ថិតនៅក្នុងកថាភាគទី7ដែលនិយាយពីការរំលាយនិងការជំរះបញ្ជីដូចសារពាក្យនេះគឺជាពាក្យដែលត្រូវពន្យល់តាមន័យច្បាប់ហើយខ្ញុំចង់ឲ្យបងប្អូនបានចាំបានយល់បានដឹងពីរបៀបនៃការរោគអញ្ចឹងមានវចនានុក្រមច្បាប់នៅជាមួយបងប្អូនទៅណាគឺកម្មវិធីតម្រាច្បាប់អញ្ចឹងខ្ញុំសូមបើកនៅការពន្យល់ពាក្យទាំងពីរនេះតាមន័យច្បាប់ហើយអាចសម្រាយជូនបងប្អូនខ្លះក៏ប៉ុន្តែតាមន័យច្បាប់ហ្នឹងគឺគេបានសរសេរសម្រាយជូនបងប្អូនដែរទី1គឺពាក្យថាការរំលាយចា៎នេះជានិយមន័យពាក្យការរំលាយអញ្ចឹងតេតិនជាមួយនឹងន័យទី1ការរំលាយខ្ញុំសូមចុចឲ្យបងប្អូនបានមើលការរំលាយគឺមានន័យថាគឺជាការបញ្ចប់អស្ថិរភាពរបស់ក្រុមហ៊ុនជានីតិបុគ្គលហ្នឹងហៅថាការរំលាយនៃមួយទៀតការរំលាយគឺមានន័យថាក្នុងច្បាប់សាជីវកម្មជាការចប់នៃអស្ថិរភាពផ្លូវច្បាប់នៃសាជីវកម្មទោះបីដោយការផុតកំណត់លក្ខន្តិកៈនៃសាជីវកម្មក្តីដោយសេចក្តីសម្រេចរបស់តុលាការក្តីដោយច្បាប់របស់អង្គការនីតិបញ្ញត្តិក្តីដោយការបោះឆ្នោតរបស់កូនហ៊ុនក្តីឬតាមប្រកាសសំទោសឬតាមប្រកាសផ្សេងផ្សេងក្តីអញ្ចឹងនេះគឺជានិយមន័យការរំលាយខ្ញុំចង់បញ្ជាក់បន្ថែមមុនហ្នឹងឬខ្ញុំសូមបើកពាក្យមួយទៀតខ្ញុំសូមបើកពាក្យមួយទៀតដើម្បីឲ្យយើងអាចដាក់ទន្ទឹមគ្នាពាក្យមួយទៀតគឺការជំរះបញ្ជីចាស់ការកសរអារោចូលមកជំរោចាការជំរះបញ្ជីនេះការជំរះបញ្ជីសូមបើកហើយអានជូននិយមន័យការជំរះបញ្ជីការជំរះបញ្ជីគឺជាការដោះស្រាយកិច្ចការហិរញ្ញវត្ថុរបស់
អាជីវកម្មអញ្ចឹងក៏ការជំរះបញ្ជីមិនយើងចេះតែនិយាយទេណានៃរបស់គេគឺដោះស្រាយផ្នែកលុយកាក់របស់អាជីវកម្មហ្នឹងណាឬបុគ្គលជាទូទៅដោយធ្វើការបំលែងទៅជាសាច់ប្រាក់នៅទ្រព្យសកម្មទាំងឡាយដើម្បីចែកចាយឲ្យទៅអន្តយុចាបានទីយុបអានអន្តយុការជំរះបញ្ជីត្រូវបានបែងចែកចេញពីពាក្យការរំលាយដែលជាការបញ្ចប់អធិរភាពអស្ថេអរធិរភាពអតិអនុអតិភិសអតិភិបសម្រាប់អតិភិបស្របច្បាប់របស់នីតិបុគ្គលចាដោយសារតែពាក្យពីរនេះហ្នឹងគឺចង់ឲ្យចែកគ្នាតែគ្នាដាក់អញ្ចឹងទៅបានជាខ្ញុំបើកយមន័យទាំងពីរនៃពាក្យនេះឲ្យបងប្អូនបានមើលតែម្ដងអញ្ចឹងពាក្យថាការរំលាយគឺការរំលាយនីតិបុគ្គលណាដែលមានន័យថាគឺជាការបញ្ចប់យើងហៅថាជាការបញ្ចប់សិទ្ធិស្របច្បាប់របស់នីតិបុគ្គលទោះបីដោយមូលហេតុណាមួយក៏ដោយមិនថាតែមូលហេតុដោយតឡាការចេញសាលក្រមមូលហេតុនានាដែលមូលហេតុទាំងនោះអត់ចាំបាច់រាយរាប់នៅឯណាឆ្ងាយទេចូលដល់មាត្រា64នឹងបញ្ជាក់អំពីមូលហេតុនីមួយនីមួយនៃការដែលនីតិបុគ្គលត្រូវបានរំលាយចាអញ្ចឹងនេះជានិយមនៃពាក្យទី1ការរំលាយពាក្យទី2គឺការជំរះបញ្ជីដែលយើងនិយាយទៅថាការជំរះបញ្ជីគឺជាការដោះស្រាយកិច្ចការខាងហិរញ្ញវត្ថុបានន័យថាគឺការចាត់ចែងរឿងលុយកាក់ហើយនឹងវត្ថុទាំងឡាយដែលសកម្មហើយអាចបំលែងទៅជាលុយកាក់បានវាជាប់ពាក់ព័ន្ធនឹងត្រង់ការរំលាយឧទាហរណ៍ថាស្ថាប័ននឹងត្រូវបានរំលាយចោលអញ្ចឹងបានន័យថាគេត្រូវសងត្រឡប់ទៅកូនហ៊ុនយ៉ាងម៉េចយ៉ាងម៉េចតាមលក្ខខណ្ឌដែលបានសរសេរនៅក្នុងច្បាប់នឹងអញ្ចឹងទៅគឺគេត្រូវមានទាំងទី1គឺចាត់ចែងដោះស្រាយរឿងលុយកាក់នឹងទៅម្ចាស់ដើមភាគហ៊ុននឹងប្រមាណចំណេញបែបណាបែបណាទី2ការជំរះបញ្ជីនឹងក៏មានន័យថាគឺគេគិតគូរនៅទ្រព្យទាំងឡាយដែលសកម្មហើយបំលែងវាទៅជាសាច់ប្រាក់បានន័យថាគេអាចលក់នៅទ្រព្យសម្បត្តិនឹងដើម្បីយកប្រាក់យកមកបែងចែកឬក៏ដោះស្រាយអញ្ចឹងនឹងហើយហៅថាការជំរះបញ្ជីដូចប្រមាណជា2ខែមុននៃករណីអុកញ៉ានៅពេលដែលខ្សែធននោះត្រូវសងលុយតាតេតិជនរឿងផ្ទះរឿងធ្វើផ្ទះវិលផ្ទះរបស់ខ្លួនបុរីអីជាដើមហ្នឹងអញ្ចឹងគឺមានការលក់នៅទ្របណាដែលអាចបំលែងទៅជាលុយកាក់បានវាត្រូវលក់ហើយត្រូវសងលុយតាតេតិជនអញ្ចឹងខ្ញុំគាត់ចង់បញ្ជាក់ថានេះគឺជានិយមន័យរវាងពាក្យការរំលាយនិងការជំរះបញ្ជីបងប្អូនខ្ញុំសូមឲ្យបងប្អូនមើលពាក្យទូទៅរួមសិនហើយគេទៀតចាំបញ្យល់តាមក្រុមសាដែលសភាបានឲ្យមើលវចនានុក្រមច្បាប់ណាដែលនៅក្នុងកថាភាគទី7ឬក៏ពាក្យនៅក្នុងវចនានុក្រមពាក្យនៅក្នុង App Store របស់ច្បាប់ហ្នឹងគេប្រើពាក្យថាគុណធីណាគុណធីដល់ពេលក្នុងសភើគេហៅថាកថាបកថាបណ្ដុំមានតែគុណទីមានក្នុងកម្មវិធីច្រើនតែច្រើនអត់អីទេបងទៅសិន
ណាអញ្ចឹងនៅក្នុងភាគទី7ហ្នឹងគេនិយាយអំពីការរំលាយនិងការជម្រះបញ្ជីបងប្អូនឥឡូវយល់ពាក្យខ្មែរសាមញ្ញសាមញ្ញសិនហើយបន្ទាប់មកងាកទៅរកពាក្យច្បាប់វាឆាប់យល់ពពាក្យនេះបើបកស្រាយបែបខ្មែរហើយបកស្រាយភាសាសម្រាយទូទៅហើយទៅបកស្រាយបែបច្បាប់ទៅបងប្អូនឆាប់យល់ពាក្យថាការរំលាយពាក្យនេះពូជខ្មែរនឹងប្រឹងចេះពាក្យនឹងមួយការរោលាយកស្អារោការៈណាបន្ទាប់មករោលោសរអៀនឹងយោសៀតូចណាបងលូនមិនអានថាលោសអាយោទេអានថាលោសៀយោអានថារលាយពាក្យថាការរលាយនេះគឺលកឹកណាវត្ថុនោះវារលាយដោយឯងឯងវារលាយដោយខ្លួនឯងវារលាយដោយគ្មានណាធ្វើឲ្យវារលាយគ្មានគេគ្មានមនុស្សណាគ្មានមនុស្សធ្វើឲ្យវារលាយទេអញ្ចឹងបានគេប្រើពាក្យថារោលាយរោលាយរោលោសាអៀនឹងយោគឺទីហោរាគេថាតកនឹងគឺជាវត្ថុរលាយអតកនជាវត្ថុរលាយអញ្ចឹងវាអាលាយខ្លួនឯងអំបិលក៏ជាវត្ថុរលាយវាអាលាយខ្លួនឯងឃើញទេដល់ពេលរុំលាយរោសអុំលោសអៀយោខុសតាសអំដាក់នៅលើអសរោសំលេងអូទាញសអំទៅជាសអុំវាជាកខ្មែរទៅជាផាសស៊ីវ៉យគឺទៅជាលបះអកម្មលបះកម្មលបះកាត់ណាលបះអកម្មបានន័យថាប្រធាននោះត្រូវបានគេធ្វើត្រូវបានកម្មបត្តិជាអ្នកធ្វើអានឹងប្រយ័ត្នតើពាក្យបន្តិចទៅយល់អានឹងទៅដល់ពេលខ្ញុំពន្យល់តាមន័យច្បាប់ឆាប់យល់ទេបងអន្តរសាសន៍ដែលមានសៀងហ៊ុនរំលាយនេះបានន័យថាគឺជាអ្វីមួយដែលត្រូវបានគេធ្វើឲ្យវារលាយត្រូវបានគេធ្វើវាមិនមែនរលាយតែខ្លួនឯងទេគឺត្រូវបានគេធ្វើឲ្យរលាយដូចអត់នៅសុកសុកអាលាយទេដល់តែគេធ្វើវាបានវាអាលាយឧទាហរណ៍រំលាយដែករំលាយដែកដែកវាអាលាយខ្លួនឯងទេវាអត់ទេដល់តែត្រូវគេធ្វើវាអញ្ចឹងបានគេប្រាប់ពាក្យថារំលាយដែកដែកត្រូវបានគេរំលាយហើយមិនមែនដែកត្រូវបានគេរលាយហើយទេឃើញទេអញ្ចឹងពាក្យរំលាយគឺត្រូវបានគេធ្វើឲ្យរលាយក្រុមហ៊ុនមួយត្រូវបានរំលាយនៅពេលណាដែលបុគ្គលិកក្រុមហ៊ុននោះគឺធ្វើការប្រឆាំងនឹងច្បាប់រដ្ឋក្រុមហ៊ុនបច្ចេកាលីខ្លួនឯងទេថាវាអត់ទេលុះថាតែគេធ្វើឲ្យវារលាយអញ្ចឹងគេប្រាប់ពីថាក្រុមហ៊ុនត្រូវបានរំលាយអង្គការត្រូវបានរំលាយនៅពេលដែលមន្ត្រីមេដឹកនាំអង្គការនោះគឺធ្វើខុសច្បាប់រដ្ឋអង្គការជាស្ថាប័នវាចេះរលាយខ្លួនឯងទេថាបើអត់ទេដល់តែគេរំលាយវាបានវាលាយអញ្ចឹងអីគេ
អាលាយអាលាយនេះអានឹងជាភាសានិយាយភាសាក្រៀមណាសរសេរគឺរលាយអញ្ចឹងចាប់ពាក្យរំលាយបានហើយរំលាយដល់តែគេធ្វើវាបើអត់មានគេធ្វើវាវាអាលាយទេបើរលាយវារលាយតាមធម្មជាតិវារលាយតាមដំណើរវាអានឹងវារលាយជាប់ណាមួយទៀតការជំរះបញ្ជីការជំរះបញ្ជីនៃទូទៅមាន2ការជំរះបញ្ជីទី1អ្នករៀនគណន័យពេលដែលពួកយើងរៀងរាល់ចុងខែឬក៏រៀងរាល់ការចុងកាលភាសាគណន័យណាគេមានដើមកាលគេមានចុងកាលគេមានដើមគ្រាគេមានចុងគ្រាពេលដែលយើងចាយអស់មួយខែឬក៏ចាយអស់មួយអាទិត្យហ្នឹងយើងយកមកជំរះបញ្ជីម្ដងគឺយកមកទូទាត់យកមកផ្ទៀងផ្ទាត់ដើម្បីឲ្យឃើញចំណូលចំណាយយើងផ្ទៀងផ្ទាត់គ្នាមើលចំណូលយើងប្រមាណចំណាយយើងប្រមាណហៅថាជំរះបញ្ជីការជំរះបញ្ជីអានោះនៃទី1នៃអ្នករស់ស៊ីគេប្រៅអញ្ចឹងនៃទី2នៃច្បាប់កាត់ទូកាត់ក្តីគេប្រើពាក្យថាជំរះបញ្ជីគឺយកមកអីយកមកកាត់ក្តីយកមកជំរះបញ្ជីយកមកកាត់ក្តីចាប់បានហើយនោះនៃទូទៅក្នុងនេះមេត្រា64ដែលពួកខ្ញុំនឹងស្រាយជូនបងប្អូននេះនៃច្បាប់ហ่ะបងអន្តរសាសពាក្យថាការរំលាយនៅក្នុងអត្ថបទនេះគឺសំដៅទៅលើអង្គការឬក៏ក្រុមហ៊ុនដែលនៅក្នុងនៃដែលយើងកំពុងនិយាយឥឡូវគឺនីតិបុគ្គលនីតិបុគ្គលត្រូវបានរំលាយបានន័យថាអង្គការនឹងវាអត់រំលាយខ្លួនឯងទេក្រុមហ៊ុនក៏វាអត់រំលាយខ្លួនឯងត្រូវគេរំលាយតើគេរំលាយវាពេលណាណែឲ្យច្បាស់ណាទីទៀតយើងទៅជជែកគ្នានៅមេត្រាហ្នឹងទី2គឺការជំរះបញ្ជីនៅក្នុងនេះគឺទៀងផ្ទាត់នៅក្នុងនេះគឺបើមានការបិទក្រុមហ៊ុនឬក៏បិទរោងចក្រឬក៏បិទអង្គការគេត្រូវធ្វើការជំរះបញ្ជីគឺត្រូវធ្វើការផ្ទៀងផ្ទាត់ថាតើក្រុមហ៊ុនយើងសល់អីលក់អីឡៃឡុងអាណាត្រូវកាត់ឲ្យទៅណាណាត្រូវបែងចែកឲ្យទៅណាហៅថាជំរះបញ្ជីណោះតាឥឡូវយើងយល់ខ្លឹមសារជាមួយគ្នាទៅចាំងាកមករកការរំលាយនឹងការជំរះបញ្ជីតាមក្រោយសុភាអញ្ចឹងយើងអានមាត្រា64ទាំងស្រុងជូនបងប្អូនហើយបន្ទាប់មកយើងស្រាយគ្លានីមួយនីមួយពាក្យនីមួយនីមួយនោះគឺវានឹងបញ្យលអំពីអ្វីទៅការរំលាយអ្វីទៅហៅថាការជំរះបញ្ជីហើយណោះដោយសុភាអានទាំងស្រុងហើយអាននឹងញឹមបណ្ដើអានបណ្ដើណាកុំធ្វើមុខស្ងួតដូចពីថ្ងៃមុនពិបាកណាស់ពេលដែលអានអីក៏ដោយអត់ញញឹមបើយើងនិយាយពីអ្នករស់ស៊ីវិញហ្នឹងអីគេឡងឆុងអស់ហើយអាហ្នឹងឯងតែត្រូវលើកទឹកចិត្តឲ្យអ្នកស្ដាប់នោះស្ដាប់ហើយនៅតែសប្បាយចិត្តស្ដាប់ណាណាខ្ញុំនៅតតែ
អញ្ចឹងនៅក្នុងការបកស្រាយមកដល់កថាភាគទី7អញ្ចឹងពួកយើងក៏បានបកស្រាយច្រើនដែរនៅក្នុងនីតិវិធីរដ្ឋធម្មនុញ្ញគឺច្បាប់រដ្ឋប្បវេណីមាត្រា64ដែលស្ថិតនៅក្នុងកថាភាគទី7ការរំលាយនិងការជម្រះបញ្ជីមាត្រា64មូលហេតុនៃការរំលាយកនីតិបុគ្គលត្រូវរលាយដោយមូលហេតុណាមួយដូចខាងក្រោមនេះកការកើតឡើងនៅមូលហេតុនៃការរំលាយដែលបានកំណត់នៅក្នុងលក្ខន្តិកៈខការបញ្ចប់កិច្ចការដែលជាគោលបំណងរបស់នីតិបុគ្គលឬអលត្ថភាពក្នុងការបំពេញកិច្ចការនោះគោខ្សែធនខ្សែធនខ្សែគឺពាក្យគេធនខ្សែខ្ញុំមើលនៅក្នុងវចនានុក្រមដែរតែខោធនខ្សែណាគោធនខ្សែខោសាលក្រមឬសាលដីកាដែលប្រដែលបង្កប់ឲ្យរំលាយចា2ក្រៅពីមូលហេតុដែលបានកំណត់នៅក្នុងកថាភាគទី1ខាងលើនេះនីតិបុគ្គលសាជីវកម្មក៏ត្រូវរលាយដោយមូលហេតុណាមួយដូចខាងក្រោមនេះផងដែរកសេចក្តីសម្រេចនៃមហាសន្និបាតសមាជិកចំពោះនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតឬមតិយល់ស្របនៃនីតិបុគ្គលទាំងអស់ចំពោះនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតខការដែលសមាជិកនៅសល់តែម្នាក់3ចំពោះសេចក្តីសម្រេចរំលាយនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតដែលបានកំណត់នៅក្នុងកថានៅក្នុងចំណុចកនៃកថាខណ្ឌទី2ខាងលើនេះត្រូវបានយល់ព្រមពីសមាជិកចាប់ពីពាក់កណ្ដាលឡើងទៅនៃចំនួនសមាជិកទាំងអស់នឹងដោយសម្លេងចំនួនចាប់ពី 3/4 ឡើងទៅនៃសិទ្ធិសម្រេចរបស់សមាជិកទាំងអស់អញ្ចឹងក្នុងមាត្រា64នេះមូលហេតុនៃការរំលាយដែលខាងក្រោមនេះគឺនឹងនិយាយថាតើហេតុអីបានជាអាចរំលាយនៅនីតិបុគ្គលបានរំលាយបណ្ណ័យថាមាននៅមូលហេតុឬក៏មានគេធ្វើឲ្យវារលាយមិនមែនវារលាយដោយឯកឯងនឹងទេដូចបានពន្យល់អំបញ្ញមិញអញ្ចឹងខាងក្រោមនេះគឺជាមូលហេតុនៃការរំលាយដោយកនីតិបុគ្គលត្រូវរលាយដោយមូលហេតុណាមួយខាងក្រោមនេះនីតិបុគ្គលនឹងគឺជាស្ថាប័នឬក៏ជាក្រុមហ៊ុនដោយពួកយើងបានជជែកគ្នាមួយខែមុនកាលពីនៅមាត្រា46និយាយអំពីប្រភេទនៃនីតិបុគ្គលណាមិនថាតែនីតិបុគ្គលសាជីវកម្មនីតិបុគ្គលមូលនិធិនីតិបុគ្គលมันយកចំណេញឬក៏នីតិបុគ្គលបម្រើប្រយោជន៍រួមជាដើមត្រូវរលាយដោយមូលហេតុខាងក្រោមនេះចឹងក៏ការកើតឡើងនៅមូលហេតុនៃការរំលាយដែលមានដែលបានកំណត់នៅក្នុងលក្ខន្តិកៈដែល
ប្រើភាសាឲ្យស្រួលស្ដាប់ថាការរលាយនីតិបុគ្គលគឺការរលាយក្រុមហ៊ុនឬក៏ស្ថាប័នទៅបានដោយសារទី1គឺដោយសារតែមានមូលហេតុដូចបានកំណត់នៅក្នុងលក្ខខណ្ឌិកៈនៃការរលាយអញ្ចឹងស្ថាប័នមួយមួយគេតែងតែមានលក្ខខណ្ឌិកៈរបស់គេនៅក្នុងការរលាយនៅនីតិបុគ្គលនៃក្រុមហ៊ុនឬក៏នៃស្ថាប័ននឹងទៅបានខ្ញុំឧទាហរណ៍ថាស្រាប់តែបាត់បង់ប្រាក់ចំណូលធ្ងន់ធ្ងរมันអាចដំណើរការក្រុមហ៊ុននឹងបានតទៅទៀតអញ្ចឹងវាអាចរំលាយចោលបានឬក៏ដោយលក្ខន្តិកៈថាអានឹងគឺអាស្រ័យទៅលើស្ថាប័ននីមួយៗជាអ្នកចងលក្ខន្តិកៈហ្នឹងណាថាឧទាហរណ៍ថាការបាត់បង់នៅបុគ្គលិក80%លែងមានលទ្ធភាពក្នុងការផ្គត់ផ្គង់ដល់បុគ្គលិកអញ្ចឹងអាចរំលាយនៅស្ថាប័ននឹងបានអញ្ចឹងនឹងគឺជាចំណុចទី1ដែលអត់យល់វិញទេថងថាការរំលាយនៅនីតិបុគ្គលនឹងទៅបាននោះទី1គឺអមែនចេះតែយកមូលហេតុពីណាទេគឺមូលហេតុដែលវាបានចងនៅក្នុងលក្ខន្តិកៈអញ្ចឹងបើស្ថានភាពក្រុមហ៊ុននឹងវាដូចនៅក្នុងលក្ខន្តិកៈដែលបានកំណត់ថារលាយអញ្ចឹងគឺគេយកតានឹងមកអនុវត្តមកគឺគេអាចរំលាយនៅនីតិបុគ្គលនឹងបានអាហ្នឹងគឺទី1ហ្នឹងគឺទី1ឲ្យចប់ទៅបើទី2គឺនិយាយអំពីការបញ្ចប់កិច្ចការដែលជាគោលបំណងនៃនីតិបុគ្គលឬអលត្តភាពក្នុងការបំពេញកិច្ចការហ្នឹងបើន័យថាលក្ខណ្ឌទី2ដែលអាចរលាយនីតិបុគ្គលនឹងទៅបានគឺដោយសារតែបើន័យថាក្រុមហ៊ុននឹងស្ថាប័ននឹងគឺនិយាយស្រួលស្ដាប់ទៅគឺចប់បេសកកម្មចប់នៅគោលដៅរបស់ខ្លួនបើន័យថាគោលដៅរបស់ក្រុមហ៊ុននឹងធ្វើបានសម្រេចហើយធ្វើបានតាមការកំណត់ហើយអញ្ចឹងបើន័យថាស្ថាប័ននឹងគឺគេអាចរំលាយចោលបានពោលគេធ្វើចប់នៅទូនីតិកតបកិច្ចឬក៏អាណត្តិរបស់គេដែលគេបានកំណត់ហើយនៅក្នុងចំណុចខគេដាក់ឬបើន័យថាវាអាចមានចំណុចមួយទៀតគឺអលត្តភាពក្នុងការបំពេញកិច្ចការងារនេះអលត្តភាពបើន័យថាគឺអត់មានជាធនធានពេលវេលាចំណេះជំនាញអត់អស់បុគ្គលិកជាដើមអញ្ចឹងបើន័យថាអលត្តភាពនៅក្នុងព្រោះការបំពេញតាមទួលនីតិកតបកិច្ចដែលបានចែងគោលដៅនៃស្ថាប័ននៃក្រុមហ៊ុនឬក៏នៃអាជីវកម្មហ្នឹងអញ្ចឹងតែបាត់បង់តែអត់មានលទ្ធភាពធ្វើហើយជាក់ស្ដែងការបាត់បង់បុគ្គលិកការបាត់បង់នៅប្រាក់ចំណូលឡើងដោយកូវីដ19កើតឡើងអញ្ចឹង2ឆ្នាំជាងដែលកូវីដ19កើតឡើងអញ្ចឹងមានន័យថាក្រុមហ៊ុនហ្នឹងលែងរកចំណូលបានណាឧទាហរណ៍ថាគាត់ធ្វើខាងក្រុមហ៊ុនលក់ខោអាវអញ្ចឹងតែ COVID 19គឺយើងអត្ថភាពទៅលើចំណីអាហារការព្យាបាលនានាអញ្ចឹងមនុស្សអត់ស្អាតអត្ថភាពច្រើនទៅលើសម្ភារបំពាក់ទេអញ្ចឹងក្រុមហ៊ុនហ្នឹងគឺលែងអាចទប់ជាប់ពពោះបាត់បង់ចំនួនធ្ងន់ធ្ងរអត់មានលុយកាក់ក្នុងការជួលទីតាំងឬជួលបុគ្គលិកមកធ្វើការតទៅទៀតឡាក់អញ្ចឹងអាហ្នឹងគឺទី2ដែលអាចឲ្យនីតិបុគ្គលហ្នឹងគឺរលាយបានគោហ្នឹងគឺធន់ខ្សែចាណាកុំលឿនពេកទោះពេលស្រាយទៅស្រាយយល់លឿនៗអញ្ចឹងមិននឹងបានបញ្យលលំអិតជូនបងប្អូនណោះឥឡូវដើម្បីយល់ពាក្យថាការរំលាយនិងការជំរះបញ្ជីពេលដែលពួកខ្ញុំបញ្យលមួយមួយប្រាប់ថានេះហើយហៅថាការរំលាយនេះហើយហៅថាការជំរះបញ្ជីឥឡូវមេត្រា
64គឺជាមេត្រាទី1នៃសំគាល់បងប្អូនយកមកនេះអឺនៅទីនេះគឺឆ្មាច្រើនហើយវាប្រើប្រាស់ទីនេះជាទីតាំងប្រភពនៃការកសាងបន្ទប់ឬក៏បង្គន់អនាម័យរបស់ពួកវាដល់ពេលវាធ្វើជាបង្គន់អនាម័យទៅណាពួកនៅទីនេះអត់សូវបងប្អូនក្មួយក្មួយគេរវល់ទៅធ្វើការងារនេះខ្លួនអញ្ចឹងទុកផ្ទះនេះឲ្យឆ្មាយាមដល់ពេលឆ្មាវាយាមវាថាបើឲ្យខ្ញុំយាមខ្ញុំសូមយកផ្ទះនេះធ្វើជាបន្ទប់ទឹករបស់ខ្ញុំនិងបង្គន់អនាម័យរបស់ខ្ញុំដូចធនជ័យអញ្ចឹងថាបើឲ្យធនជ័យមើលគ្វីរគោគឺសូមយកគោទាំងអស់ធ្វើជាប្រពន្ធយល់ណាអញ្ចឹងអាស្ទាវណាតែហ៊ានតែមកជាន់មេគោគឺស្មើនឹងជាន់ប្រពន្ធរបស់អាជ័យអញ្ចឹងអាជ័យចាប់ទាំងអស់ចាប់ដាក់គុកចាប់គោដាក់គុកម្ចាស់គោផ្អើឆោឡោទៅរោព្រះមហាក្សត្រថាទៅរោណាទៅរោព្រះប្រតោសថៃទៅប្រដងសថៃថាសថៃអើយអាជ័យចាប់គោខ្ញុំអស់ហើយអាជ័យក៏មកប្រាប់ថាសថៃខ្ញុំបានសុំលោកសថៃហើយថាមេគោទាំងអស់ជាប្រពន្ធខ្ញុំណាបងសកាពេញឥឡូវនេះឆ្មាវាប្រើចរិតបាហែគ្នាវាថាផ្ទះនេះជាផ្ទះរបស់ខ្ញុំខ្ញុំមើលឲ្យសុភាសភ័ណ្ឌមើលឲ្យក្មួយធ្វើឲ្យបងសាវេតដូច្នេះខ្ញុំសុំយកផ្ទះនេះធ្វើជាបន្ទប់ទឹកនិងបង្គន់អនាម័យរបស់ខ្ញុំដូច្នេះជាប់កិច្ចសន្យាជាមួយគេហើយជាប់កិច្ចសន្យាជាមួយឆ្មាហើយចឹងមានតែខំប្រឹងសម្អាតទៅណាអញ្ចឹងខ្ញុំទ្រាំបងប្អូនដែលឮសូរខ្ញុំក្តាស់កាជីកឆែកកាជីកឆែកហ្នឹងវាមកពីវាហ្នឹងឯងណាឥឡូវតទៀតនៅក្នុងមេត្រា64សរសេរថាមូលហេតុនៃការរំលាយមូលហេតុម៉ូសូឡូមូលហសអេតសអូអានថាហេតុអត់អានថាហេតុទេអត់អានថាមូលហេតុទេអានថាមូលហេតុពាក្យខ្មែរស្រអេតនេះគឺអានថាអែស្រអេតសអូឬក៏ស្រអេតជើងតនឹងអានថាអែដូចជាខេតខស្រអេតជើងតខេតយល់ណាអញ្ចឹងគេសរសេរនឹងស្រអេសរសេរនឹងស្រអែចុះណាហេតុគឺហស្រអេតស្រអូណាហើយចុះមិនក៏អញ្ចឹងថានេះគឺជាក្បួនបង្កើតពាក្យខ្មែរដើម្បីកុំឲ្យវាច្រឡំនឹងពាក្យមួយចំនួនអញ្ចឹងដូនតាយើងផ្ដាំឲ្យចំណាំចំណាំពេលដែលយើងចាំវាមួយយើងនឹងមិនវង្វេងយើងមិនវង្វេងទេបងតឡាថុលណោះណាមីងផ្លុងកំហួរមូលហេតុគឺមានន័យថាដើមចមឬក៏កត្តាឬក៏លក្ខខណ្ឌឬក៏ការព្រមព្រៀងណាមួយដែលកំណត់ទុកជាស្រេចកំណត់ទុកហើយជាស្រេចព្រមព្រៀងរួចហើយហើយហៅថាមូលហេតុជាដើមចមដែលបង្កើតឲ្យផលអ្វីម្យ៉ាងបងសានសិតបាត់បងសានសិតយូរមិនដឹងជាមូលហេតុអីទេគង់ទៅដល់ផ្ទះទេមូលហេតុនៃការរំលាយណូសអីណាន័យនេះគឺជំនួសឲ្យពាក្យថារបស់មូលហេតុរបស់ការរំលាយក៏ប៉ុន្តែពាក្យរបស់រោបសបន្តយើងប្រើសម្រាប់មនុស្សសត្វរុក្ខជាតិក៏បានពុកមាត់របស់ស្រូនរបស់មនុស្សនោះណាណែកន្ទុយរបស់ឆ្កែនោះអានឹងរបស់សត្វណាកន្ទុយរបស់ឆ្កែដងរបស់វ៉ែនតាដង
គឺជារបស់ហើយវ៉ែនតាក៏ជារបស់គឺជាវត្ថុអញ្ចឹងរបស់នេះគឺប្រើសម្រាប់វត្ថុក៏បានសត្វក៏បានរុក្ខជាតិក៏បានណាកម្ដៅរបស់ព្រះអាទិត្យឃើញទេកម្ដៅរបស់ព្រះអាទិត្យអានោះប្រើរបស់ប្រើស្អីក៏បានដែរតែណូស្រអីណូស្រអីណាណូសំលេងអូទាញសំលេងអីទៅជាសំលេងអីអាណូស្រអីនៃនេះគឺជំនួសឲ្យពាក្យរបស់នឹងដែរក៏ប៉ុន្តែវាប្រើសម្រាប់តែវត្ថុទេឧទាហរណ៍មូលហេតុនៃការរំលាយឃើញទេមូលហេតុគឺជារបស់ជាវត្ថុការរំលាយក៏ជាវត្ថុគេប្រើអញ្ចឹងគេប្រើអញ្ចឹងអ្វីអ្វីដែលសោភានឹងស្រូនកំពុងតែបកស្រាយនេះការបកស្រាយទាំងអស់នេះគឺដើម្បីវិភាគទានដល់ជាតិមាតុភូមិដើម្បីដល់ប្រទេសជាតិខ្មែរបច្ចុប្បន្ននិងអនាគតវីរភាពនៃសកម្មភាពទាំងឡាយនេះវីរភាពនៃវីរភាពរបស់ណាវីរភាពនៃសកម្មភាពទាំងអស់នេះនឹងត្រូវបានបន្សល់ជាគំរូទុកឲ្យខ្មែរជំនាន់ក្រោយឃើញដឹងយល់អំពីរបៀបធ្វើនេះណាបងអូនអញ្ចឹងនេះការរំលាយបញ្យលខាងដើមហើយតោះឥឡូវមានហេតុអ្វីខ្លះមានមូលហេតុអ្វីខ្លះមានកត្តាអ្វីខ្លះមានលក្ខខណ្ឌអ្វីខ្លះនៃការរំលាយនីតិបុគ្គលនីតិបុគ្គលគឺក្រុមហ៊ុនដែលបានចុះបញ្ជីទទួលស្គាល់ដោយរដ្ឋជាអង្គការសង្គមស៊ីវិលអង្គការសហជីពសមាគមទាំងឡាយដែលចុះបញ្ជីនៅក្នុងអង្គការរដ្ឋដែលទទួលស្គាល់ដោយច្បាប់រដ្ឋហៅថានីតិបុគ្គលបងប្អូនដែលមិនដែលបានស្ដាប់រាល់ថ្ងៃកត់ប្រប៉ុណ្្នឹងទុកសិនអ្នកដែលស្ដាប់រាល់ថ្ងៃយល់ហើយតែអ្នកដែលមិនដែលស្ដាប់រាល់ថ្ងៃចាក់កត់ប្រប៉ុណ្្នឹងទុកសិនពូឌីតចំណុចទី1នីតិបុគ្គលត្រូវរលាយបានវាលាយដល់ខ្លួនឯងដោយមូលហេតុណាមួយដោយខាងក្រោមនេះវាមានកត្តាមួយចំនួនដោយខាងក្រោមនេះវារលាយដោយត្រូវបានរំលាយយ៉ាដូចជាអំបិលនឹងរលាយនៅពេលណាដែលវាត្រូវទឹកឃើញណាកមួនវានឹងរលាយនៅពេលដែលវាត្រូវក្តៅមែនទេដែកនឹងត្រូវវាដែកនឹងរលាយនៅពេលដែលវាប៉ះកម្ដៅ7000អង្សាសេមែនទេអាលាយដែរផែនដីនឹងអាលាយនៅពេលដែលព្រះអាទិត្យឡើងកម្ដៅប៉ុណ្ណឹងប្រហែលខ្ញុំមិនដែរបានរៀនបងប្អូនណាដឹងប្រាប់ផងថាផែនដីអាលាយនៅពេលណាផែនដីអាលាយនៅពេលដែលវាឆេះកាលអូស្រួលបញ្យល់ហ្នឹងឆេះកាលហ្នឹងមិនដឹងថាបាននិយាយថាមិនដែរដល់តែគិតទៅឆេះកាលឆេះកាលហ្នឹងគឺឆេះផែនដីណាពេលឆេះផែនដីហ្នឹងឆេះរឿងមួយទៅឆេះផែនដីឆេះផែនដីហ្នឹងឯងបញ្យល់ប៉ុណ្ណឹងសិនបាទតនីតិបុគ្គលត្រូវរលាយដោយមូលហេតុនេះដោយកត្តាណាមួយដូចមានបញ្ជាក់ខាងក្រោមនេះតោះឥឡូវមើលមើលរលាយឥឡូវវារលាយយ៉ាងម៉េចកការកាត់ឡើងនៅមូលហេតុនៃការរំលាយដែលបានកំណត់នៅក្នុងលក្ខន្តិកៈពាក្យមេរបស់វាគឺលក្ខន្តិកៈអង្គការក្តីក្រុមហ៊ុនឯកជនក្តីដែលវារលាយបានវាលុះត្រាតែកំណត់ក្នុងលក្ខន្តិកៈអញ្ចឹងលក្ខន្តិកៈយ៉ាងម៉េចឧទាហរណ៍ខ្ញុំជូនឲ្យបងប្អូនយល់លក្ខន្តិកៈ
ឧទាហរណ៍នេះណាក្រុមហ៊ុនកដែលបើកលក់ផលិតផលសេវាកម្មឬក៏ផលិតផលកសិកម្មវាត្រូវបានរលាយបាននៅក្នុងករណីម្ចាស់ក្រុមហ៊ុនស្លាប់បើគេសរសេរលក្ខខណ្ឌថាម្ចាស់ក្រុមហ៊ុនស្លាប់អញ្ចឹងដល់ទៅពេលម្ចាស់ក្រុមហ៊ុនស្លាប់គឺក្រុមហ៊ុនណាលាយអាហ្នឹងអញ្ចឹងឧទាហរណ៍ទៅលក្ខខណ្ឌតិកៈគេសរសេរអញ្ចឹងឧទាហរណ៍មួយទៀតចុះនេះគេសរសេរថានីតិបុគ្គលនេះអាចរលាយបាននៅពេលណាដែលមូលហេតុនៃការរំលាយត្រូវបានកំណត់នៅក្នុងលក្ខខណ្ឌតិកៈហ្នឹងឧទាហរណ៍ទី2ប្រធានអង្គការគឺបានដឹកនាំស្ថាប័ននេះឲ្យប្រឆាំងពីបេសកកម្មដែលបានកំណត់នៅក្នុងច្បាប់អញ្ចឹងបើឃើញម្ចាស់អង្គការមេអង្គការដឹកនាំស្ថាប័នរបស់ខ្លួនប្រឆាំងពីបេសកកម្មនោះក្រុមហ៊ុននោះអង្គការនោះត្រូវរំលាយចោលតាមលក្ខខណ្ឌហ្នឹងអញ្ចឹងគេសរសេរកំណត់នៅក្នុងអាលក្ខន្តិកៈនឹងលក្ខន្តិកៈគឺបបមកតែជាច្បាប់ដែលត្រូវបានកំណត់ដោយស្ថាប័ននឹងជាច្បាប់ជាគោលការណ៍ដែលត្រូវបានកំណត់ដោយស្ថាប័ននឹងអញ្ចឹងនេះគឺជារបៀបរលាយទី1សភាណារបៀបដែលអាចធ្វើឲ្យអង្គការនីតិបុគ្គលនេះរលាយបាន2ការបញ្ចប់កិច្ចការដែលជាគោលបំណងរបស់នីតិបុគ្គលការបញ្ចប់កិច្ចការនេះគឺជាពាក្យមេការបញ្ចប់កិច្ចការនៃគោលបំណងណាការបញ្ចប់កិច្ចការដែលជាគោលបំណងឧទាហរណ៍ក្រុមហ៊ុន1ថានឹងកសាងផ្លូវមួយខ្សែដែលមានប្រវែង1000គីឡូម៉ែត្រក្រុមហ៊ុននឹងគឺបង្កើតឡើងដើម្បីតែកសាងផ្លូវមួយខ្សែដែលមានប្រវែង1000គីឡូម៉ែត្រក្រុមហ៊ុននោះកំណត់ថាបើកាលណាគេកសាងផ្លូវបាន1000គីឡូម៉ែត្រហើយក្រុមហ៊ុននោះគឺត្រូវបានរលាយហើយអញ្ចឹងគេដាក់អញ្ចឹងថាគោលបំណងរបស់គេគឺកសាងផ្លូវ1000គីឡូម៉ែត្របើកាលណាគេមិនទាន់កសាងហើយក្រុមហ៊ុននឹងអត់លាយតែបើកសាងបាន1000ម៉ែត្រសម្រាប់បានគោលបំណងគឺត្រូវរលាយដូចជាអ៊ុនតាក់និងយូណាមិកអនុវត្តដំណាក់កាលអន្តរកាលជាអង្គការដែរប៉ុន្តែនេះគ្រាន់តែឧទាហរណ៍ក្រៅទេណាមិននៅក្នុងរដ្ឋប្រវេនេះទេអាការរងាយប៉ុន្តែឲ្យយល់ពាក្យឲ្យយល់ពាក្យគោលបំណងទេណាអាខាងដើមវិញអាហ្នឹងគឺស្របតាមរដ្ឋប្រវេនេះអានេះគឺគ្រាន់តែបញ្យល់ឲ្យយល់អ៊ុនតាក់ចូលមកស្រុកខ្មែរដើម្បីបង្កើតឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដើម្បីបង្កើតបានសភាធម្មនុញ្ញសភាធម្មនុញ្ញអនុម័តរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញប្រកាសថារដ្ឋកម្ពុជាជារដ្ឋឯកឬក៏រដ្ឋទួលមិនមែនជារដ្ឋសហព័ន្ធទេមិនមែនជារដ្ឋដែលមានរដ្ឋាភិបាល3 4 5ទេគឺថារដ្ឋទួលមិនមែនជារដ្ឋសហព័ន្ធទេថារដ្ឋធម្មនុញ្ញមួយហើយបង្កើតប្រកាសរដ្ឋាភិបាលកម្ពុជាថ្មីមួយពេលដែលមានរដ្ឋធម្មនុញ្ញដែលជារដ្ឋទួលហើយកម្ពុជាប្រកាសបានរដ្ឋាភិបាលកម្ពុជាថ្មីមួយហើយនោះអន្តៈនឹងត្រូវបានរលាយឃើញទេអានោះគឺទៅក្នុងលក្ខខណ្ឌអញ្ចឹងគេថាត្រូវរលាយគឺអស់សុពលភាព
ហើយចុះបងអូនតាក់អត់ធ្វើតាមហ្នឹងអត់ធ្វើតាមហ្នឹងអត់លាយទេបើអត់ធ្វើតាមអាលក្ខខណ្ឌដែលកំណត់ហ្នឹងអត់លាយទេដូចគ្នាអមាញ់មិញគឺស្របតាមរដ្ឋប្រវេនីក្រុមហ៊ុនហ្នឹងគេកំណត់ថាបើធ្វើផ្លូវបាន1000គីឡូម៉ែត្រហ្នឹងបានសម្រេចហើយគឺគេលាយចុះបើធ្វើអត់បាន1000គីឡូម៉ែត្រហ្នឹងអត់លាយទេហើយចុះបើធ្វើបាន1000គីឡូម៉ែត្រប៉ុន្តែធ្វើផ្លូវហើយជីកដាក់លូធ្វើផ្លូវហើយជីកដាក់លូដល់ទៅពេលជីកដាក់លូហើយផ្លូវនឹងហើយនៅបើផ្លូវរបស់គេហើយតានៅទេបើជីកដាក់លូនឹងមានអីហើយມັນកាស់ផ្លូវគេទីអស់ហើយនឹងផ្លូវនោះអត់មកធ្វើវិញណាទេសុភាសុភាអត់កំពុងយល់អត់កំពុងស្រាប់បងនិយាយគេក៏បត់បងកំពុងនិយាយអំពីការបញ្ចប់កិច្ចការដែលជាគោលបំណងរបស់នីតិបុគ្គលនឹងព្រោះលូជាចំណែករបស់ផ្លូវអញ្ចឹងបើកាលណាធ្វើហើយបានន័យថាផ្លូវនឹងអត់អាចយកមកធ្វើទៀតបានទេតែអ្នកឯងអាចថាធ្វើផ្លូវហើយហើយប៉ុន្តែកំពុងគាស់ដាក់លូនឹងបើគាស់ដាក់លូមិនតែផ្លូវនឹងហើយពាក្យថាហើយនោះថាតែវាលេងគាស់ក៏កាយវាអីគេធ្វើហើយហើយគេប្រគល់ឲ្យឯងថាទេធម្មតាបើកាលណាផ្លូវនឹងផ្សេងហើយលូផ្សេងតែដល់លូនោះយើងធ្វើផ្លូវចេញពីខេត្តកដាលមកភ្នំពេញហើយដល់ពេលគេគាស់លូគេគាស់ពីកំពង់ឆ្នាំងទៅពោធិ៍សាត់អានោះគាស់គាស់ទៅវាអត់មានប៉ះពាល់នឹងគម្រោងអាផ្លូវចេញពីខេត្តកដាលមកភ្នំពេញឯណាមកពីកោះធំស្អាងមកភ្នំពេញឬក៏មកពីស្រុកណាមួយនៃខេត្តកដាលមកភ្នំពេញឯណាវាគាស់អាកំពង់ឆ្នាំងពោធិ៍សាត់ណោះគាស់ទៅប៉ុន្តែអ្នកឯងមកគាស់ផ្លូវគេអញ្ចឹងបានផ្លូវនឹងធ្វើអត់ហើយទេយល់ទេអញ្ចឹងនោះនេះបញ្ជាក់ថាម៉េចការបញ្ចប់ពេលការងារដែលជាគោលបំណងនៃនីតិបុគ្គលក៏ពេលដែលចប់អាគោលបំណងនោះគឺវាត្រូវបានមកខ្យចោលត្រូវបានរលាយអាក្រុមហ៊ុននឹងអាអង្គការនឹងចាប់ជាប់ទេឧទាហរណ៍មួយទៀតខ្ញុំឧទាហរណ៍មួយទៀតចុងក្រោយណានៅក្នុងកន្លែងគេសរសេរថាការបញ្ចប់កិច្ចការដែលជាគោលបំណងរបស់នីតិបុគ្គលនៅក្នុងលក្ខខណ្ឌរបស់អង្គការនឹងថាពួកគេមកធ្វើការងារនៅស្រុកខ្មែរនេះត្រឹមតែ30ឆ្នាំទេផុតពី30ឆ្នាំទៅគឺពួកគេលែងធ្វើហើយគេសរសេរអញ្ចឹងគោលបំណងរបស់គេគឺគេបញ្ជាក់ថាពួកគេមកធ្វើការងារនៅស្រុកខ្មែរតែ30ឆ្នាំទេផុត30ឆ្នាំគេត្រូវតែចេញចាកចេញពីកម្ពុជាអានឹងក៏ហៅថាជាលក្ខខណ្ឌដែលអាចរំលាយនីតិបុគ្គលនឹងបានដែរព្រោះដល់អាយុហើយអ្នកឯងត្រូវលាយចេញចេញចេញណោះឃ្លាបន្ទាប់មុននឹងបញ្ចប់ការផ្សាយក្នុងចំណុចខដដែលមាត្រា64ការបញ្ចប់កិច្ចការដែលជាគោលបំណងរបស់នីតិបុគ្គលឬក៏ការបញ្ចប់កិច្ចការដែលអស់លទ្ធភាពក្នុងការបំពេញកិច្ចការងារនោះវាអស់លទ្ធភាពធ្វើវាអត់ទាន់ចាប់គោលបំណងទេប៉ុន្តែអស់លទ្ធភាពលីងថាឥឡូវត្រូវមកកសាងផ្លូវនឹង1000គីឡូម៉ែត្រតែធ្វើបានតែ700គីឡូម៉ែត្រអស់លុយអាលីងបុគ្គលិកស្លាប់ចឹងអស់ទៀតរត់ចោលក្រុមហ៊ុនរត់ចោលអង្គការអស់លីងអស់លទ្ធភាពធ្វើដល់អស់លទ្ធភាពធ្វើក៏គេចាត់ទុកថាស្ថាប័ននឹងត្រូវរលីងដែរមានអង្គការមួយចំនួនបើកនៅស្រុកខ្មែរបើកដបមានបុគ្គលិក10នាក់ឬក៏30នាក់បើកយូរយូរអត់មានបុគ្គលិកនៅសល់តែម្នាក់ពីរនាក់អាការដែលអស់លទ្ធភាពធ្វើអស់លទ្ធភាពធ្វើអានឹងគឺអង្គការនឹងត្រូវមកខ្យចោលឬក៏ទៅរលីងចោលរលីងចោលខ្ញុំគិតថាថ្ងៃនេះគឺសូម្បីយើងពង្រៀនយើងចែករំលែកបងប្អូនជូនប៉ុណ្ណឹងតែពីរសិនបានហើយស្អែកបានបញ្យលអំពីភាកថាធនខ្សែធូណូធនក៏ជើងសរសញ្ញកញ្ញាយោខ្សែធននឹងគឺទ្រព្យសម្បត្តិខ្សែនឹងគឺរលាយគឺអស់គឺបាត់បង់តែត្រូវការបញ្យលលម្អិតរឿងធនខ្សែនឹងវាយ៉ាងម៉េចស្អែកនឹងចែករំលែកជូនបងប្អូនអំពីរឿងនេះ
của dương đích lưu vào hải hạ Một vậy cho mấy cái chuộc cho là mẹ mấy nước bong cơ tham muốn tại trong miếng không vẫn tôi tuyệt hơn không vẫn ấy tê hỏi chế không không để chị cầm ấy nữa cái mang ô ngon mà tại nó sao tiếp phơi bạch tại trong ấy miếng không hay thờ bà chung to tiệt thông dân miền ca chạy đồn đầy bà bà ní em mấy bạch bì tại cầm rột bà về ní chẳng bà bà nè chụp nhiên ở bên là nghiệt gặp phải bằng cùng lìa xôm chùm rịp lìa bằng bồn.